ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាណែនាំឲ្យមន្ត្រីនគរបាលពង្រឹងសមត្ថភាពបច្ចេកវិទ្យា Digital ដើម្បីពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការផ្ដល់សេវាជូនប្រជាពលរដ្ឋស្របតាមគោលការណ៍អតិភិបគន្លឹះទាំង5ក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7គឺមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាអាយុរ៉ាំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានណែនាំឲ្យថ្នាក់ដឹកនាំនិងមន្ត្រីនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងទាំងអស់ត្រូវតែពង្រឹងសមត្ថភាពបច្ចេកវិទ្យា Digital ដើម្បីធានាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនឹងការផ្តល់សេវាសាធារណៈប្រកបដោយទំនុកចិត្តតម្លាភាពគុណភាពប្រសិទ្ធភាពនិងឆាប់រហ័សទាន់ពេលវេលាជូនប្រជាពលរដ្ឋមានប្រសាសន៍ក្នុងពិធីសំណេះសំណាលជាមួយថ្នាក់ដឹកនាំនិងមន្ត្រីនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងនារសៀលថ្ងៃទី4ខែសីហាឆ្នាំ2024នេះអាយុដំអភិសន្តិបណ្ឌិតសសុខាបានចាត់ទុកថាការបណ្ដុះបណ្ដាលសមត្ថភាពបច្ចេកវិទ្យា Digital ដល់ថ្នាក់ដឹកនាំនិងមន្ត្រីជាកត្តានវានុវត្តចម្បងដើម្បីធានាបាននូវសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការផ្ដល់សេវាជូនប្រជាពលរដ្ឋស្របតាមការវិវត្តជាសកលនាពេលបច្ចុប្បន្នអាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍ថាអាណត្តិទី7នេះក្រសួងមហាផ្ទៃបាននៅកំពុងអភិវឌ្ឍបច្ចេកវិទ្យា Digital និងទិន្នន័យគ្រប់គ្រងទាំងមន្ត្រីរាជការស៊ីវិលកងកម្លាំងនគរបាលជាតិនិងនគរបាលពន្ធនាគារចាប់ពីពេលចូលក្របខ័ណ្ឌរហូតដល់ចូលនិវត្តន៍ដើម្បីធានាឲ្យប្រកបថាថ្នាក់ដឹកនាំនិងមន្ត្រីមានធនធានសមត្ថភាពឥរិយាបថនិងក្រមសីលធម៌វិជ្ជាជីវៈត្រឹមត្រូវច្បាស់លាស់ប្រកបដោយសេចក្តីថ្លៃថ្នូរនិងកិត្តិយសក្នុងនាមជាអ្នកផ្ដល់ភាពកក់ក្ដៅជូនប្រជាពលរដ្ឋអាយុដំអភិសន្តិបណ្ឌិតបានណែនាំដល់អាជ្ញាធរកម្លាំងមានសមត្ថកិច្ចទាំងអស់ត្រូវបន្តយកចិត្តទុកដាក់តាមដានរាល់សកម្មភាពផ្សព្វផ្សាយដែលបង្កលក្ខណៈញុះញង់បំភ្លៃការពិតតាមបណ្ដាញសង្គមនានានិងត្រូវត្រៀមលក្ខណៈវាយបកបំភ្លឺបានទាន់ពេលវេលានិងឈានទៅមានវិធានការតាមផ្លូវច្បាប់ចំពោះជនបង្កភ្លាមៗដែរដោយមិនត្រូវទុកឲ្យបញ្ហានោះបង្កឲ្យកើតមានអស្ថិរភាពឬអសន្តិសុខសង្គមរំខានដល់ភាពសុខសាន្តរបស់ប្រជាជននោះឡើយអាយុដំអភិសន្តិបណ្ឌិតបានណែនាំឲ្យថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់យកចិត្តទុកដាក់ការផ្ដល់សេវាធ្វើអត្តសញ្ញាណប័ណ្ណចល័តការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពការបង្ក្រាបបទល្មើសគ្រឿងញៀនអំពើជួញដូរមនុស្សឆ្លងដែនការជួញដូរអាវុធខុសច្បាប់គ្រោះថ្នាក់ចរាចរណ៍និងបញ្ហាក្មេងទំនើងឲ្យបានជាប់ជាប្រចាំដោយភ្លៀងរលឹមទាំងតាមរយៈវិធានការអប់រំណែនាំនិងតាមរយៈវិធានការច្បាប់លោកឧត្តមសេនីយ៍តោពេជ្រវីរៈស្នងការនៃស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងបានថ្លែងពីសមិទ្ធផលការងារថាក្នុងឆមាសទី1ឆ្នាំ2024កន្លងមកនេះសភាពការពាក់ព័ន្ធសន្តិសុខសង្គមជារួមក្នុងខេត្តស្វាយរៀងមិនមានអ្វីគួរឲ្យកត់សម្គាល់ទេដោយសមត្ថកិច្ចបានខិតខំស្រាវជ្រាវបង្ក្រាបបទល្មើសប្រមទ័នទទួលបានលទ្ធផលខ្ពស់រហូតដល់ 98% នៃបទល្មើសដែលកើតមានឡើងព្រមទាំងឃាត់ខ្លួនជនសង្ស័យនិងបង្ក្រាបតាមដីកាឃាត់ខ្លួនដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងចាត់ការតាមផ្លូវច្បាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ